ប្រិមត្តទូតសនិកជនសូមបន្តតាមដានទស្សនាកម្មវិធីផ្សាយផ្ទាល់ព័ត៌មានអាស៊ីអាគ្នេយ៍យប់នេះដែលវគ្គចុងក្រោយនេះយើងខ្ញុំអនុញ្ញាតជម្រាបជូននៅព័ត៌មានកីឡាប្រចាំថ្ងៃបាទដំបូងនេះយើងខ្ញុំសូមជម្រាបជូនអំពីប្រភេទកីឡាទូកអនុប្រធានទី1សហព័ន្ធកីឡាទូកកនូរឹងរោអ៊ីងកម្ពុជាបានថ្លែងកោតសរសើរចំពោះការអភិវឌ្ឍរីកចម្រើនលើវិស័យកីឡាទូកក្រោយពីសហព័ន្ធបានធ្វើកំណែទម្រង់កាលពីឆ្នាំ2019កន្លងមកអាយុដំផានសរសាអនុប្រធានទី1នៃសហព័ន្ធកីឡាទូកកាណូនិងរុញកម្ពុជាបានសម្ដែងនឹងការកោតសរសើរលើការអភិវឌ្ឍចម្រើនយ៉ាងឆាប់រហ័សលើប្រភេទកីឡាទូកគ្រប់ប្រភេទនៅកម្ពុជាដោយមួយរយៈពេលខ្លីនៃការកែតម្រង់រចនាសម្ព័ន្ធឡើងវិញធ្វើឲ្យអត្តពលិកទូកកម្ពុជាមានសមត្ថភាពរីកចម្រើនខ្លាំងនិងមានលទ្ធភាពអាចប្រជែងដណ្ដើមបានមេដាយពីការប្រកួតកម្រិតអន្តរជាតិមួយចំនួនមកជូនកម្ពុជាជាបន្តបន្ទាប់ធ្វើឲ្យកីឡាទូករបស់កម្ពុជាចាប់ផ្ដើមមានកិត្តិយសនិងមានកិត្តិស័ព្ទលើឆាកអន្តរជាតិពិសេសទីនោះចាប់ផ្ដើមទទួលប្រជាប្រិយភាពគាំទ្រពីមហាជនយ៉ាងច្រើនផងដែរអាយុដំប៉ាសរស័កបានកាត់សរសើរដូចនេះក្នុងពិធីបិទការប្រកួតកីឡាទូកប្រពៃណីខ្នាតអន្តរជាតិទូកនៀកជ្រើសរើសជើងឯកភូមិភាគវារៀបពីរង្វាន់សម្ដេចក្រឡាហោមសរខេងលើកទី2ឆ្នាំ2020កាលពីល្ងាចថ្ងៃទី29ខែមករាម្សិលមិញនេះអាយុដំអនុប្រធានទី1បានបញ្ជាក់ទៀតថាទោះបីពេលនេះកីឡាទូកយើងរីកចម្រើនទាំងបរិមាណនិងគុណភាពអាចចូលរួមប្រកួតប្រជែងបាននៅលើឆាកអន្តរជាតិដែលទទួលបានជោគជ័យនាំមកវិញខ្លះៗក្តីប៉ុន្តែយើងត្រូវកិតខំពង្រឹងធនធានកីឡាករករណីល្អៗឲ្យបានច្រើនបន្ថែមទៀតដើម្បីឈានទៅសម្រេចគោលដៅ SEA Games ឆ្នាំ2023ដណ្ដើមមេដាយជូនជាតិក្នុងនាមជាប្រទេសម្ចាស់ផ្ទះអាយុដំបន្ថែមទៀតថាដើម្បីសម្រេចតាមផែនការសហព័ន្ធនិងប្រមុខរាជរដ្ឋាភិបាលសម្ដេចនាយកផ្ដល់អនុសាសន៍នោះទីមួយសហព័ន្ធយើងត្រូវកិតខំបើកវគ្គបណ្ដុំបណ្ដាលនៅបង្កើនបរិមាណកីឡាករករណីនៅតាមសហគមន៍លើប្រភេទកីឡាទូកប្រពៃណីខ្នាតអន្តរជាតិទូកនៀកទូកកាណូកាយ៉ាក់និងរូអ៊ីងនៅទូទាំងប្រទេសទី2ត្រូវមានធនធាននិងសម្ភារៈបច្ចេកទេសសម្រាប់ហាត់ពង្រឹងឲ្យបានគ្រប់គ្រាន់ជាអាចសហគមន៍កីឡាទូករាជធានីខេត្តនិងក្រសួងពាក់ព័ន្ធចាំបាច់ត្រូវមានទូកផ្ទាល់ខ្លួនដើម្បីងាយស្រួលក្នុងការហាត់ពង្រឹងត្រៀមចូលរួមប្រកួតទាំងថ្នាក់ភូមិភាគនិងថ្នាក់ជាតិទី3ត្រូវពង្រឹងរចនាសម្ព័ន្ធគ្រប់គ្រងផ្ទៃក្នុងរបស់សហព័ន្ធនិងសហគមន៍កីឡាទូកនៅទូទាំងប្រទេសដោយផ្តោតលើការបំពេញមុខងាររបស់គណៈកម្មការជំនាញនីមួយៗប្រកបដោយការទទួលខុសត្រូវខ្ពស់ទី4ត្រូវពង្រឹងសមត្ថភាពអញ្ញាកណ្ដាលនិងចៅក្រមឲ្យកាន់តែល្អប្រសើរទាំងបរិមាណនិងគុណភាពដើម្បីអាចគ្រប់គ្រងនិងរៀបចំការប្រកួតបានគ្រប់កម្រិតទី5ត្រូវកិតខំស្វ័យរកដៃគូសហការនិងក្រុមហ៊ុនឧបត្ថម្ភបន្ថែមទៀតដើម្បីបង្កើតព្រឹត្តិការណ៍ប្រកួតឲ្យបានកាន់តែច្រើនក្នុងមួយឆ្នាំមួយឆ្នាំតាមដែលអាចធ្វើទៅបានទី6ត្រូវជំរុញផ្សព្វផ្សាយអំពីព្រឹត្តិការណ៍ប្រកួតនិងសកម្មភាពការងាររបស់សហព័ន្ធឲ្យបានទូលំទូលាយដើម្បីទាក់ទាញនឹងការគាំទ្រពីវិស័យឯកជនសាធារណជននិងអន្តរជាតិដោយឡែកអាយុដាមឧត្តមស្នេហ៍ជាប៊ុនហេងអគ្គលេខាធិការសហព័ន្ធកីឡាទូកកាណូនិងរុញកម្ពុជាបានឲ្យដឹងថាការប្រកួតកីឡាទូកប្រពៃណីខ្នាតអន្តរជាតិទូកនៀកជ្រើសរើសជើងឯកភូមិភាគវារៀបពីរង្វាន់សម្ដេចក្រឡាហោមសរខេងលើកទី2ឆ្នាំ2020គឺបានដំណើរការប្រកួតរយៈពេល2ថ្ងៃចាប់ពីថ្ងៃទី28ដល់ថ្ងៃទី29មករាដោយមានខេត្តចូលរួមចំនួន6មានដូចជាសហគមន៍កីឡាទូកខេត្តព្រៃវែងនិងសហគមន៍កីឡាទូកខេត្តត្បូងឃ្មុំសរុបកីឡាករករណីគ្រប់បង្វឹកនិងប្រតិភូចូលរួមសរុបចំនួន144នាក់ជាមួយគ្នានោះលោកបានថ្លែងអំណរគុណដល់អាយុដំប៉ានសរស័កដែលតែងតែផ្ដល់ថវិកាគាំទ្រក្នុងការរៀបចំព្រឹត្តិការណ៍និងអាយុដំអភិបាលខេត្តម៉ៅភិរុនដែលបានផ្ដល់ទីតាំងសម្រាប់រៀបចំការប្រកួតអាយុដំបានចាត់ទុកការចូលរួមចំណែកទាំងអស់នេះគឺជាកម្លាំងចលករនិងជាធម្មពលដ៏ខ្លាំងក្លាដើម្បីលើកកម្ពស់អភិវឌ្ឍវិស័យទូកនៅកម្ពុជាឲ្យកាន់តែមានសន្ទុះជឿនលឿននិងខ្លាំងក្លាបន្តទៀត
សម្រាប់លទ្ធផលប្រកួតរយៈពេល2ថ្ងៃនេះវិញ្ញាសា500ម៉ែត្រផ្នែកចម្រុះបរិសនារីចំណាត់ថ្នាក់លេខ1បានទៅលើសមាគមកីឡាទូកខេត្តកណ្ដាល1ចំណុះ12នាក់ចំណាត់ថ្នាក់លេខ2សហគមន៍កីឡាខេត្តកណ្ដាល2និងចំណាត់ថ្នាក់លេខ3បានទៅលើសមាគមកីឡាទូកខេត្តកំពង់ចាមផ្នែកនារីវិញ្ញាសា500ម៉ែត្រចំណុះ12នាក់ចំណាត់ថ្នាក់លេខ1បានទៅលើសមាគមកីឡាទូកខេត្តកណ្ដាលចំណាត់ថ្នាក់លេខ2បានទៅលើសមាគមកីឡាទូកខេត្តស្វាយរៀងនិងចំណាត់ថ្នាក់លេខ3បានទៅលើសមាគមកីឡាទូកខេត្តកំពង់ធំវិញ្ញាសាផ្នែកបុរស 1000 ម៉ែត្រចំណាត់ថ្នាក់លេខ1បានទៅលើសមាគមកីឡាទូកខេត្តកណ្ដាលចំណាត់ថ្នាក់លេខ2បានទៅលើសមាគមកីឡាទូកខេត្តព្រៃវែងនិងចំណាត់ថ្នាក់លេខ3បានទៅលើសមាគមកីឡាទូកខេត្តកំពង់ចាម